ីអស់ចាគឺគ្រាន់តែថាសបោស៊ីឈីងយើងអ្នកមានពីអ្វីអស់ចាគឺគ្រាន់តែថាសបោស៊ីឈីងយើងអ្នកមានខ្លះរឹកឡើងពើសបោស៊ីឈីងយើងព្រោះតែគេមានលុយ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 អេមានលុយមានលុយមានលុយអេមានលុយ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 យើងក្រក៏មិនអន់ដែរចូលចំណោមគេមកក្រឡាំងសាយើងក្រក៏មិនអន់ដែរចូលចំណោមគេមកក្រឡាំងសាតែជួសុំតែកដៅក្លាព្រោះតែយើងអ្នកស្អាតទៅវាមកនៅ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 គ្រាន់តែសំបើលុយចៃសោះតែគង់ស្លាប់ដូចគ្នាទេបើមានលុយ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 